នឹងដំណឹង65គីឡូក្រាមបាទឥឡូវនេះឯងដល់แฟนๆរបស់ Machine ទីតាចេញណាស់មកច្រើនណាស់បាទហើយលោកគ្រីកោះកុងបាទលោកគ្រីសរមកពីខេត្តកោះកុងមកយើងបាទអញ្ចឹងលោកកញ្ញាកដាលបាទពិនិត្យមើលបច្ចេកទេសបាទមុននឹងការប្រកួតរួចរាល់អស់ហើយបាទចឹងខ្ញុំនិយាយនឹងកណ្ដាលមកពីមិនយ៉ាងណាមួយទេអត់ទេបច្ចុប្បន្នមកសូមជម្រាបជូនប្រព័ន្ធរបស់ខែដល់កីឡាករផងទូលត្រហោជំនាញបាទហើយចង់ទៅបាទប្រព័ន្ធមកសូមឯងបាទឯងគេមានត្រូវកណ្ដាលនៅគុំ2ខ្ញុំដងទុំក្រុងអនុរៈជំនួយហើយកោះកុំជិះលោកទៅបានចំនួន136ដងឈ្នះ126ចាញ់ដល់អាសីមាទៅក្បាលនោះគឺដោយបច្ចេកទេសរបស់គេចំនួន28ដងប្រចាំការខែក្រៅថ្ងៃនឹងកថាឈ្នះដែលធ្វើសម្រាប់ទឹកទីយ៉ាងទៅទៅការប្រកួតប្រកបដោយផ្នែកទីមុខអញ្ញាណសាសូចាសាបាទអញ្ចឹងគ្រូបង្ហាត់របស់យេនីណាគឺគេមិនខំបាទឥឡូវនេះលោកកញ្ញាកដាប្រសាទ30000ជំរាបជូនបទបញ្ជានៃ